តាមគេស្រុកខ្មែរគេអត់ដែរនេះណាគេគេជ្រក់ហ្នឹងគេយកដាក់ហ្មងវាទឹកត្រីអីហ្មងហ្នឹង ចឹងហ៎ នេះគឺជាលទ្ធផលរបស់យើងដែលបានចាប់ក្តាមចំនួន5ថ្ងៃឥឡូវគាត់កំពុងតែមកមានពិសាឡើងឆ្ងាញ់បានក្តាមញីមួយក្តាមឈ្មោះមួយបាទ គេគ្នា មួយស៊ីជើងឆ្វេងមួយស៊ីជើងស្ដាំមួយស៊ីពោះមួយស៊ីខ្នងមួយដណ្ដើមគ្នាផងហើយអ្នកទៅចាប់គឺចំនួនជិត10នាក់ដល់តែពីអ្នកស៊ីស៊ីទៅ3នាក់ទេបាទហើយអ្នកដែលទិញមួយនេះនេះអ្នកទិញទិញត្រីដល់អត់បានទៀតហើយខ្ញុំទៅទិញតែខកំប៉ុងយកទៅចងដាក់ មិនក៏បានយ៉ាង ឥឡូវទុកឲ្យកណ្ដិនហើយនៅថាតែខកំប៉ុងទៅណា តែខយទៅ ដិនហើយញ៉ាំតែខកំប៉ុងអត់ តែខទៅ ត្រេនហ่า ហ៎ ទៅដាក់ស៊ី ណាស៊ី you see that នេះដល់ណាតែខកំប៉ុងយើង ស ខ្ញុំ សហ្នឹងមែនហ្នឹងមកទិញចេះច្រើនណាស់គេទិញមកទៅអីហ្នឹង ទិញដាក់កណ្ដាល ទិញដាក់ក្តាមគេតាមទិញដាក់ក្តាម ចាំខ្ញុំចង់យកកណ្ដឹងហើយស៊ីចាស់គេស៊ីហ្នឹង ឆ្អាប យ៉ាគាត់ថាសាក់ឌីនណាត្រីដូចមួយថ្ងៃអត់ស្អប់អាហ្នឹង